ក្រៅពីបានឆ្លងកាត់នៅវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលរួចមកអាចសន្និដ្ឋាននឹងឆ្លប់បញ្ចាំងឲ្យឃើញថាគ្រូបង្គោលហាត់ប្រាណពិតជាបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយកម្លាំងចិត្តដើម្បីក្រាបយកចំណេះដឹងនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះនិងជាទុនមួយសម្រាប់យកទៅបើកវគ្គបណ្ដុះបណ្ដាលបន្តដល់មន្ត្រីជំនាញក៏ដូចជាសម្រាប់បណ្ដុះបណ្ដាលដល់សិក្ខាកាមថ្នាក់ក្រោមជាតិតាមបណ្ដាខេត្តស្រុកក្រុងខណ្ឌនិងមហាជនក្នុងមូលដ្ឋានរបស់ខ្លួនជាប្រសាសន៍ថ្លែងរបស់ឯកឧត្តមកែវប៊ុនខេងរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានៅក្នុងឱកាសបិទវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលហាត់ប្រាណនិងលេងកីឡាដើម្បីសុខភាពនិងធ្វើតេស្តកាយសម្បទាប្រជាជនកម្ពុជាកាលពីចុងសប្ដាហ៍កន្លងទៅនេះឯកឧត្តមបន្តថាចំពោះគោលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះគឺជំរុញនិងបំផុសឲ្យគ្រូបង្គោលហាត់ប្រាណនិងលេងកីឡាដើម្បីសុខភាពនិងធ្វើតេស្តកាយសម្បទាប្រជាជនចលនាប្រជាជនម្នាក់បន្តឲ្យប្រជាជនលេងកីឡាមួយប្រភេទប្រចាំជីវិតការគ្រប់គ្រងនៅនៃប្រជាជនហាត់ប្រាណនិងលេងកីឡានិងការធ្វើតេស្តកាយសម្បទារបស់ប្រជាជនដើម្បីផ្សព្វផ្សាយបំផុសដល់សហគមន៍រាជធានីខេត្តឲ្យយល់ដឹងពីសារៈប្រយោជន៍និងចូលរួមហាត់ប្រាណនិងលេងកីឡាដើម្បីសុខភាពស្របតាមផែនការ5ឆ្នាំរបស់អាស៊ានដោយឡែកលោកប៉ែនវុធីអនុប្រធានទទួលបន្ទុករួមនាយកដ្ឋានអប់រំកាយនិងកីឡាបានជម្រាបជូនថាដោយអនុវត្តផែនការប្រតិបត្តិប្រចាំឆ្នាំ2023របស់នាយកដ្ឋានអប់រំកាយនិងកីឡានិងដោយបានការអនុញ្ញាតគោលការណ៍ពីក្រសួងអប់រំយុវជននិងកីឡានាយកដ្ឋានអប់រំកាយនិងកីឡាបានរៀបចំវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលហាត់ប្រាណនិងលេងកីឡាដើម្បីសុខភាពនិងធ្វើតេស្តកាយសម្បទាប្រជាជនត្រូវបានបញ្ចប់វគ្គនេះមានសិក្ខាកាមចូលរួមសរុប33នាក់ស្រី8នាក់មកពីរាជធានីខេត្តនិងក្លឹបហាត់ប្រាណមហាជនរាជធានីភ្នំពេញដោយវគ្គនេះផ្ដោតសំខាន់ទាំងផ្នែកទ្រឹស្ដីធ្វើនៅសាលប្រជុំនាយកដ្ឋានអប់រំកាយនិងកីឡានិងការអនុវត្តធ្វើនៅសាលាកាយសម្បទាអន្តរជាតិកម្ពុជាឆ្លងតាមវគ្គសិក្សានេះសិក្ខាកាមសុទ្ធតែជាគ្រូអប់រំកាយនិងកីឡានិងការវិតម្លៃជាលទ្ធផលយើងទទួលបានលទ្ធផលល្អ 75% លទ្ធផលមធ្យម 25% និងលទ្ធផលខ្សោយ 5%